Angkor. Tí ní, vị trí xâm lên xạc cùng Borei Angkor. ខ្ញុំប្រកាសណាចិមបាទអោកសឿមសូមនមស្ការចំពោះព្រះធេរានុតេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបជូនលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍រែងកូជាទីគោរពរាប់អានពោលទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ប្រដីគុណចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសក្ការៈសពវេលាតរៀងទៅកុំបីអខានឡើយ ដំណាប់តទៅនេះខ្ញុំកណាគិបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃច័ន្ទ4កើតខែជាឆ្នាំរកានុបស័កពុទ្ធសករាជ2015ត្រូវនៅថ្ងៃទី21ខែឧសភាគឺសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយាកាស សេចក្តីអញ្ជើញរបស់សមាគមខ្មែរកម្ពុជាក្រោមនៅហ្វ្លរីដាអញ្ជើញចូលរួមពិធីបុណ្យខួបឆ្នាំទី68នៃការបាត់បង់ទឹកដីកម្ពុជាក្រោមទស្សនៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមរបស់លោកថៃថៃនីតិអានប្រវត្តិសាស្ត្ររបស់លោកខិនសុបនិងបទកម្មវិធីផ្សាយដោយការអានប្រតាយបៃតងរួចហើយជាបន្តបន្ទាប់ទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិ រីកាដោយអ្នកនាងមានសម្បត្តិពិធីក្រុងភ្នំពេញខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមអគុណនៅពេលនេះខ្ញុំសូមជួយព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃជាមុនសិនគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងប្រជុំបងស្រុកប្រតិការទូទៅនៃដំណើរការឃោសនាបោះឆ្នោតនៅថ្ងៃចុងបញ្ចប់អ្នកខ្លុំមើលនយោបាយនិងសង្គមលោកកំសុកដែលកំពុងនៅក្នុងពន្ធនាគារបានចាប់ផ្ដើមបង្អត់អាហារដើម្បីអង្វរឲ្យប្រវត្តិទៅបោះឆ្នោតឲ្យម
ហើយនៅក្នុងនោះមានការផ្លាស់ប្ដូរហើយឬធ្លាក់ចូលក្នុងសមុទ្រជប៉ុនពលរដ្ឋហ្វីលីពីនរួមគ្នាគេចេញពីការវិជ្ជាជំនាញនៅភូមិខាងត្បូងប្រទេសមនុស្សរាប់ពាន់នាក់ជាប់កាំងនៅបលឿនជនហោះចំនួន2កន្លែងក្នុងទីក្រុងឡុង អ្នកខ្ញុំសូមជូនព័ត៌មានពុស្តាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងប្រជុំបងស្រុកប្រតិការទូទៅនៃដំណើរការឃោសនាបោះឆ្នោតនៅថ្ងៃចុងបញ្ចប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតខេត្តកថាគឺជបបានប្រកាសថានៅរសៀលថ្ងៃសុក្រទី2ខែមិថុនាឆ្នាំ2017ខាងមុខនេះគឺជបនឹងបើកកិច្ចប្រជុំបងស្រុកប្រតិការទូទៅនៃដំណើរការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ អនាគតទី4ឆ្នាំ2017នៅទីស្តីការកិច្ចជបជាមួយគ្នានេះក្រៅពីការបើកកិច្ចប្រជុំក្នុងថ្ងៃទី2ខែមិថុនាដែលជាថ្ងៃបិទបញ្ចប់យុទ្ធនាការឃោសនាបោះឆ្នោតនោះក៏ជបនឹងចាប់ផ្ដើមបិទខ្សែបញ្ជីបោះឆ្នោតផ្លូវការនៅតាមការិយាល័យបោះឆ្នោតផងដែរស
សូមជម្រាបថានៅថ្ងៃទី4ខែមិថុនាឆ្នាំ 2017គឺជាការបរិច្ឆានិកាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អណត្តិ4ហៅនៅម៉ោង 4រសៀលថ្ងៃដដែលនេះក៏ជាមួយនឹងបើកកិច្ចប្រជុំបូករដ្ឋបតីការទូតនៃការបោះឆ្នោតរួមនឹងការប្រកាសផលបឋម ในการบอชนาวดาวมีการจะร่วมเป็นสาปอดมีเชียดหนึ่งอัตราเชียดเนี่ยคลอมเมอร์นโยบายหนึ่งสังคมโลกกำศกได้กำปองในขนมปนติงเดียกเกียบานจะประดับบอกอดอาหารดำใบอังโวไอปรอตเตอร์บอชนาวเอาเมียนการแถบดู អ្នកខ្លមមើលបញ្ហាសង្គមនៅនយោបាយលោកកឹមសុខដែលកំពុងជាប់ពន្ធនាគារប្រេសតបាក់ឆ្លេខិតមួយច្បាប់ថាលោកនឹងធ្វើកតកម្មអត់អាហារខ្លួនឯងរយៈពេល7ថ្ងៃដើម្បីអង្វរពលរដ្ឋដែលមានឈ្មោះបោះឆ្នោតឲ្យទៅចូលរួមបោះឆ្នោតរបស់គ្រប់គ្នានៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះដើម្បីផ្លាស់ប្តូរមេឃុំកុម្មុយនីស្ត សាលិខិតមួយច្បាប់របស់លោកកឹមសុខដែលបានដាស់តឿនឲ្យពលរដ្ឋបោះឆ្នោតនេះគឺត្រូវបានផ្ញើពីពន្ធនាគារតាមរយៈមេធាវីរបស់លោកកឹមសុខគឺលោកជួងជុងនេះឲ្យធ្វើការផ្សព្វផ្សាយកាលពីថ្ងៃទី28ខែឧសភារហូតដល់ថ្ងៃបោះឆ្នោតលិខិតមួយនេះត្រូវបានគេបង្ហោះក្នុងបណ្ដាញសង្គមប្រងព្រាត មេធាវីលោកកឹមសុខគឺលោកជួងជុងនេះបានបញ្ជាក់ប្រាប់វិទ្យុសាគមរៃអង្គរថា លិខិតមួយច្បាប់នេះគឺកូនក្តីរបស់លោកបានសរសេរដល់ទាន់នៅចំពោះមុខលោកហើយពឹងលោកឲ្យយកទៅផ្សព្វផ្សាយបន្តក្នុងសារលិខិតនោះលោកកឹមសុខក៏បានចាប់ផ្ដើមសរសេរនេះប្រាប់ថាលោកគ្មានបោះឆ្នោតដូចមេឃុំ13សុកចម្រើនស្រុកភូមិជាងគ្មានបាយចំអាចគ្រប់ពេលដើម្បីគ្រាន់តែជីវិតរស់នៅទៀតលោកកឹមសុខបន្តថាសូមក្រោកឡើងជាមួយលោក ទៅបោះឆ្នោតដូចមេឃុំកុម្មុយនីស្តខ្វាក់ភ្នែកដាក់មេឃុំប្រជាធិបតេយ្យភ្លឺភ្នែកលោកបន្តថាក្រុមមេដឹកនាំបច្ចុប្បន្នទាំងនៅថ្នាក់មូលដ្ឋាននិងកម្រិតជាតិបានឆ្លងពេញបន្ទុកនៅមេរោគឧក្រិដ្ឋកម្មពុករលួយចូលជ្រាបគ្រប់ស្តាប់ដល់ខួរក្បាលនិងប្រលឹងវិញ្ញាណរបស់ពួកគេអស់ហើយ ដូច្នេះបើជួយចិត្តអាណិតនិងស្រឡាញ់ពួកគាត់គឺត្រូវធ្វើការផ្លាស់ប្តូរពួកគាត់ចេញដើម្បីនាំពួកគាត់ឲ្យទៅព្យាបាលឲ្យបានទាន់ពេលវេលាសូមជម្រាបផងដែរថាលោកកឹមសុខត្រូវបានតុលាការចាប់ឃុំខ្លួនបណ្ដោះអាសន្នពន្ធនាគារព្រៃសរកាលពីថ្ងៃទី15ខែកុម្ភៈកន្លងទៅតាមបណ្ដឹងរបស់លោកហ៊ុនសែនដែលប្តឹងរំលោភនឹងទារសំណងជំងឺចិត្តជាងកន្លះលានដុល្លារអាមេរិក ការឃុំខ្លួននេះក្រោមបទបរិហាកេសត្រណៈនិងញុយញងឲ្យមានការពុកវោចរណាក្នុងសង្គមបន្ទាប់ពីលោកកឹមសុខបាននិយាយប្រជាថាគណៈបកកំណាចជាអ្នកសម្លាប់លោកដិតកែមលីនិងថារដ្ឋាភិបាលបច្ចុប្បន្នបណ្ដោយឲ្យប្រព័ន្ធមួយចំនួនដែលមានការសម្លាប់មនុស្សហើយរកឃាតករមិនឃើញ សំណេរចុងក្រោយរបស់លោកកឹមសុខក៏បានបង្ហាញអំពីការសោកស្ដាយផងដែរដោយសារតែរូបលោកមានពេលវេលាខ្លីដើម្បីចូលរួមជាគណៈយុបល់ជាមួយជនរួមជាតិដើម្បីបានជ្រាបច្បាស់អំពីព័ត៌មាននេះសូមតាមការសាកសួររបស់នាងខ្ញុំជាមួយនឹងលោកមេធាវីលោកជុងជុងនេះដែលជាមេធាវីការពារក្តីឲ្យលោកកឹមសុខដោយតទៅ បាទទៅមេធាវីនេះខ្ញុំបានឃើញលិខិតរបស់លោកកឹមសុខដែលបានផ្ញើតាមរយៈលោកមេធាវីមកផ្សព្វផ្សាយតើលិខិតហ្នឹងលោកមេធាវីគិតថាធ្វើឡើងក្នុងកម្រងអ្វីទៅចាលោកមេធាវីខ្ញុំមិនអាចជាជាក់ពីគោលរបស់គាត់ទេប៉ុន្តែខ្ញុំគិតថាខ្លឹមសារអីគាត់គួរតែបញ្ជាក់ច្បាស់លាស់នៅលិខិតរបស់គាត់ហើយប៉ុន្តែមកដល់ពេលនេះតើលិខិតហ្នឹងលោកបានផ្សព្វផ្សាយដល់កម្រិតណាហើយលោកមេធាវីចា ខ្ញុំក្រុមផ្ញើតាមហ្វេសប៊ុករបស់ខ្ញុំតែប៉ុណ្្នឹងហើយត្រង់ថាអ្នកផ្សេងទៀតយកទៅសរសៃយ៉ាងណាខ្ញុំគួរមិនអាចតាមបានដែរបន្ទាប់ពីធ្វើការផ្សព្វផ្សាយរយៈពេល2ខែម្ដងពេលនេះតើមានការទទួលការឆ្លើយតបជាវិជ្ជមានឬមួយជាអវិជ្ជមានចា៎ លោកមេធាវីចំពោះលិខិតនេះលោកមេធាវីទៅមើលគាត់ធ្វើឬមកគាត់ផ្ញើមកដល់ចែកដល់យ៉ាងម៉េចទៅលោកមេធាវីចា៎គាត់ខ្ញុំទៅជួបគាត់ដើម្បីធ្វើកិច្ចការនីតិវិធីនៅតុលាការហើយគាត់ក៏បានសរសេរហើយផ្ញើតាមរយៈខ្ញុំមកលោកមេធាវីអាចរៀបរាប់អំពីសុខភាពគាត់បានទេឬគាត់ចាំបាច់ទៅលោកមេធាវីចា៎សុខភាពរបស់គាត់ខ្ញុំជួបគាត់ អត់មានការបញ្ជាក់យ៉ាងណាទេប៉ុន្តែខ្ញុំសង្កេតឃើញសង្កេតគាត់ធម្មតាអត់មានអ្វីគួរឲ្យចាប់អារម្មណ៍ទេ
Chà chú ở trong phố ở cùng lực bà quát con nơi tại bà căn chùm hò nơi cực đà tờ đáy rồi mô cô mê ca pháp đồ lô mê thị vị. Có ở miền bệnh viện tập khiêm bà thay mẹ nà nông tí trai bị khiêm thư kết ca bà chạy kết tí ở tà lạ ca nông ngay. Lúc mê thị vị đầm nà ca rưu cận đây rồi bỏ lô cầm sốc mà đọc bên ý, đo đầm nà ca mươi nà hả chà? เรื่องอันสุดท้ายนั่นตลาดการเคราะห์คือที่ประชุมไปจุ่มเรียบปัญไตที่อัตตอนดังไงถ้าจุ่มเรียบไงนั่นแหละเราที่ปัญไตเรื่องใบเตี้ยนในตลาดการของผู้คือที่มีเรื่องประเด็นบุกทีปเต็นแอปประเด็นสารตกเปรตปอนในยาคุมคลื่นที่ไปเปรตปอนเป็นสารตกทีมที่อ่อนแรงในการคุมหนึ่งที่ใบประเด็นสารตกเปรตปอนจำนวนการทีมที่อ่อนก็หายได้เหมือนเดิมหมดสู้ต่อเติมเลยถ้าอยู่ในเรื่องคำศัพท์ บัดดังทราบตัวเป็นคนยังใบจะไหนนั่นคือตลาดการของคุณบางสถานการณ์เดิมใครเราอย่างไรชื่อเราไม่ถือวีสังคมท่ากลายเป็นบางสถานการณ์อาจยังไม่การในการคมดาวสันติจ้าที่มันไปเจอหน้าปีรุ่งปังหรือก็สังคมอย่างนั้นที่คุณกรณ์แต่กระทาเพิ่มอยู่ในชีวิตที่มันคัดคอมบังเป็นการบอกเชื่อหมายบานออกหลักเพียรแต่ที่หมายเชื่อบานบ่มนกมากกว่าในใจจ้องจริงบังคับกลายเป็นได้ทั้งหมดก็ยังไม่จ้าก็จ้องเอาดอนเลงก็ จึงบอกใครคมยังไงเอาไว้ได้กวาดปราบลงไปถึงไปได้กวาดหนึ่งจองเจนี่จ้ะเป็นขั้นกฎระเบียบจังมันอะไรที่ต้องมีประชาบารมีอันตรายชีวิตจิตทำไมมาลองตีดังประคายนี่ก็ได้คานเชื่องบานบังไม่เสียเลยเคลียร์โจกนำสมบัติจับปน บรรจุใบจิตตัวการที่ก้นอัมพีสนับสนุนโลกในตระกรรมช้างสุดทั้งสองขอบกดดาวในปีทั้งไม่ทำไมนี้โยงตามโยธีกฎเดชขันตบโบว์ในกรมนี้ไอ้กาวกฎเดชขันเชือกบานจับดามบ้านมิสซิลมวยทำไมมาดองเตี้ยเชียงปีดับบอลเชียงขันการบักเคลื่อนโจทย์ตะขนงสามัญจับปนมิสซิลนี่ตระบังที่เชื่อใจท่าเจียมมิสซิลจมง่ายคล้ายชั่วโมงทาสกุดตีกระดองเสือบานในใจท่า มิสซิลข้อปานจมง่ายประหายเชียบบริหารสกิลโลมัดบรรทบมบบานจีบีตีกระดองวันสันหายแทะโจตะขนมบันมวยในสมมติจับปอนัสทัดขนมดับบัสตะกิโลบัสจับปอนนี่เป็นโยงตามทราบปอดเดือนไอบิทามเราบรรทัยตะตัวบรรทบตีสในการกระดองเรย์จับปอนบานแทงทามกาบบานนี่คือจะแกะบ่งเปลี่ยนกันหนึ่งในสมมติจะบอกกรองตัวสาวในสกองการสาวไปจีจีดหนึ่งบนแทงติดทาม จะป้อนปัจเจียมันอายอัตรอมบ้านชมพูสกาวเพียบบองคอหาเรื่องระดับได้ปีโกเรข้างจึงหากจะป้อนกับบ้านทั่วการต่อบ้านจากครั้งชมพูโกเรข้างเชื่องหนึ่งสกาวตัวเลือกสกาวเพียบระบอบเวียขนงและขนามมือดอกคางคลามอมพอดปรอดฟิลิปปินส์นอมคเนกิจันปีกาบหยุดเนี่ยในเพียขานตะบงประเทศ การปิดไงมันจะไม่จนสิบเอ็ดเชียงปรับไม่พอเนี่ยในบางราชินีเป็นเมืองฐานและบ้าปวดเกเรสตาการประเทศกึ่งหนึ่งที่กรงมาดาวีนุบางร่องชันตัวจมนุ่ยโดยเชียร์พุ่ยมงเชียดด้านกึ่งหนึ่งจุบกระดาษสันมุ่ยในเจ็ดที่กรงมาดาวีไอธนเพียคานกับโบนในประเทศฟิลิปปินส์ปรอดมาเนี่ยบางในเจ็ดท่าแต่กว่าจะบางบางพลายแต่งสร้างในกึ่งหนึ่งการประเทศเมียนุหอยทากโกรบกอดมวยจมนุ่นเป็นการเพลย์คลายได้สตาแต่อันเปิ้ลสถานี จนสิบเอ็ดคลาสเตียบานในยีธาผู้เก็บบานขึ้นจีนเป็นเมืองฐานบอกล้วนกล่าวไปลงดูตัวเทพบานปากกาอัมพีคาสเฟอร์สังสังเคริมเชื่อว่ากรมเนี่ยก้มตรอผู้ไอซีนเพียงขันบอกประเทศฟิลิปปินส์การประชุมสัปดาห์มุ่งยืนหอจะเทียฟิลิปปินส์บานบานกรอบรูปแค่เทเลบุรุษทางกรมสกรรมเฉดเด็กขนมที่กรงขณะรัฐบาลบานเชียร์เยี่ยมดามควบกรองที่กรงนี้ตลอดหมกเว้นปีกรมขมันกำเพลิงไอเมนต์ตรงเนี่ยตรงเนินจึงมือต้องรับอิสลามไอซี มันไรมันทานบานอ่างทาการเป็นสัปดาห์มุ่นมาดาปีนี้มนุษย์ยังหอยน้ำประมาณเชียร์สัปดาห์ใบเนี่ยบานทะลักได้สักการ์ปาตุเวกเนียมันดูรอบปอนเนี่ยชอบแกงในบริเวณจนหอจำนวนปีก่อนไล่ขนมที่กรงลงการบินทางไอตัดเนี่ยลำน้ารอบปอนเนี่ยได้ชื่อจนหอระบบกระบวนการโชว์อังเลชมัวทาบริสติเอเวบานจบแกงในบริเวณจนหอจำนวนปีก่อนไล่ขนมที่กรงลงปฏิอังเลกลายเป็นกระมวลนี้บานหลบเจ้าเชื่อมหอหายแต่งอันดิสัตแต่ปัญหาระบบปอดปัจเจกบิดเชียร์หรือหายทางไอทีในบริเวณจนห
ពួកបាតុភិតហេតុនេះនិងព័ត៌មានអំពីដំណើរការភ្ជាប់ជើងហោះហើរឡើងវិញ
ចាស់សម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពនៅសហគមន៍ប្រែងកោគ្មានសកម្មភាពអ្វីទេថ្ងៃនេះគឺនៅតែពីអ្នកយេតាចាំផ្ទះចាំចំការពិតប្រាកដមែនចាំដូចអាចយើងមើលឃើញចំការវានៅអត់មានធនាទេបាទតើទៅក៏នៅអីក៏នៅហើយក៏គ្មានមនុស្សធ្វើការព្រោះលោកសូសភៈក៏ទៅបើខាងបកគាត់ហើយហើយលោកមកសម្រួលក៏ទៅវិស្មកាល តោះថ្ងៃស្អែកហ្នឹងបានក៏ត្រឡប់មកវិញហើយចាប់ធ្វើការមកចំណែកខ្ញុំបាទនិយាយតាមមានតែដាំបន្លែដាំបង្ការបន្តិចបន្តួចប៉ុណ្ណឹងបាទថ្ងៃនេះចូលនិយាយចាប់ដើមសារឡើងវិញអំពីការរៀបចំទីស្នាក់ការរបស់សហគមន៍ប្រៃកូបាទលោកគណៈចៅបានរៀបចំយ៉ាងស្អាតត្រឹមត្រូវលោកក៏បានដាក់ខេបលគ្រប់បន្ទប់ ទាំងអស់ពីប្រាំបួយពីពីរបន្ទប់ឯណោះបាទហើយខ្ញុំបាទនិងលោកយសរុនមកក៏ឃើញយីដូចជាគឺគឺគឺសម្បំណាស់មើលទៅវាថាហ្វ្រីវាគេបោះនឹងវាហ្វ្រីបាទវាហ្វ្រីមែនប៉ុន្តែភ្លើងគ្រប់បន្ទប់នឹងវាដូចជាសម្បំពេកខ្ញុំបាទនិងលោកយសរុនក៏កាត់ចេញអស់ទៅនៅសល់តែទូរស័ព្ទមួយហើយចៃដន្យអីក៏អ៊ីនធឺណិតវាមិនដើរទៀតផង ឃើញថាវាមិនបានការទាំងអស់បាទក៏បានសរសើរសន្សំលុយបានយ៉ាងក្រាស់ក្រែលមិនសុខមិនសាបលោកតែចន្ទីនិងលោកគណៈសោកក៏ថាឲ្យសូមដាក់តេឡេហ្វូនអ៊ីនធឺណិតឲ្យខ្ញុំឲ្យបានស្រួលប្រើតេឡេហ្វូនហ្វ្រីទ្រីឡាញអីចឹងទៅគេក៏ដាក់ទៅបាទដល់មុនជាបាទប្រើទូរស័ព្ទរបស់ គេបាទផ្ទាល់ឥឡូវគេដាក់ឲ្យទីស្នាក់ការដល់បានសំរុំបាទគួរសំដល់ដាក់ទៅវាមិនមែនហ្វ្រីទ្រីឡាញណាវាដាក់ទៅវាបង់ទៅ3ឡាញនឹងវាហ្វ្រីតែគ្រឿងប្រដាប់គេទេបាទគ្រឿងទូរស័ព្ទគេវាហ្វ្រីមែនក៏ប៉ុន្តែការប្រើប្រាស់គេត្រូវទាលុយពីយើងយមាសក៏កាត់ផ្ដាច់ចាញ់ពីនឹងទៅហើយក៏បានសំរុំលុយបាន ក្រែក្រែណាដែរទ្វីបបតែគេពីនៃបន្តិចបន្តួចគួរសមដែរបន្តិចបន្តួចគួរសមដែរបន្តិចបន្តួចអីបាទក៏ប៉ុន្តែវានៅតែក្នុងការសន្សំហើយក្រោយមកឥឡូវនេះខ្ញុំបាទឃើញថាប្រើប្រាស់នៅទៅវាអស់មួយខែ100ជាងឃើញថាវាថ្លៃពេកខ្ញុំបាទក៏សុខចិត្តកាត់ផ្ដាច់នៅថ្ងៃនេះហើយគឺបង់132ដុល្លារផ្ដាច់ឈប់ប្រើទូរស័ព្ទរបស់សណាទីស្នាក់ការរបស់ សហគមន៍ប្រៃកូហើយសម្បត្តិលៀបប្រើរួមជាមួយនឹងចៅទៅវិញជួយសន្សែសន្សំលុយកាក់ប្រាក់ការរបស់សហគមន៍ប្រៃកូរីឯក្នុងទីស្នាក់ការនេះទៀតសម្បត្តិក៏នៅតែពីអ្នកយេតាក៏បានបិទអេកូនឌីសិនីងនឹងម៉ាស៊ីនត្រជាក់ហ្នឹងបាត់វាចាញ់ពីព្រោះវាធំទលំទលាពេកដោយសារលោកចូលសុភ័ក្រលោកចុះទៅនៅឯផ្ទះបាយនោះលោកទៅបើកឯនោះខ្ញុំបាទក៏បិទខានដែរ ដល់បើទៅស្រាប់តែវាកន្ទូលកន្ទូលហើយក៏ពងបាយពងបាយយីមិនកើតទេត្រូវបើកទាំងហាលបើកទាំងហាលវាក៏បានធូរស្បើយក៏ប៉ុន្តែថ្ងៃម្សិលមិញនេះវាក្រៅខ្លាំងពេកក៏បើកសារលោកមើលសារជាថ្មីវាក៏ដើរឈប់ដើរឈប់ជាការជួយសន្សំសន្សំលុយការប្រកាសអសារគំរៃរបស់យើងដែលកាន់តែខើចច្រងណាស់ទៅហើយពីព្រោះលោកអ្នកមិនបានជួយបង បីរយបីរយនោះមិនបានគ្រប់មកហើយក៏លោកអ្នកក៏ជប់ទោះជាមិនសូវអើពើអ្វីផងទូរស័ព្ទក៏គ្មានឃើញទូរនោះអ្នកណាទូរស័ព្ទមកខ្ញុំបាទចេះតែដើរនិយាយលេខកើទៅឃើញមានតែអ្នកស្រីម្នាក់ពីដេតូណាអូហាយអពីដេតិនអូហាយូមកនឹងក៏ទូរស័ព្ទមកសាកសួរអំពីរឿងដីរឿងធ្លីអីហ្នឹង បន្តែបន្តួចប៉ុណ្ណោះឯសមាជិកចាស់ក៏បាទថ្ងៃចូលទៅបើជាលោកអ្នកទុកចិត្តលើយើងខ្ញុំហើយបានជាមិនសូវអើពើអ្វីនោះឬមួយក៏លោកអ្នករវល់តែរឿងបោះឆ្នោតឃុំចង្កាក់ឯណោះក៏សូមអញ្ជើញរវល់ទៅចាស់បាទ
dương có đôi chiếc mấy ca với nắng phá bố tràn thế miền đá ca thầm ra chú trái cái bần tay là ní hẹn miền này bằng này bó chú trái có bia chọc tàu hạt miền miền tay phần năng tế bát sẽ cái đây để ca cây bảo nhận bát cứ chú sân xe sân xóm xóm cháy sân chả rất yêu thị thó nằm bấy sẽ cái đây chậm rán đo xa khôn rây khô rồi bỏ dưới chỉ riêng đo ráp to riêng tàu số mà con sôm chung đẹp lý chứ mà đau xương và tiền sạc không bệnh cố để chăm chăm ca rồi thường ngày nơi bệnh cố bình dị chế trá để ca chung chân áp bí tí khổng rau lên rốt nọt khai ná xa rốt hàm rình Cả nà ní, lúc nãy các bộ sạc vị trụ xâm lê giá không bệnh cố sai chanh tham website www.boreiangkornc.com/us ម្យ៉ាងទៀតលោកអ្នកអាចចូលមើល Facebook បរិយង្គរ North Carolina ឬសឿមអោនោះលោកអ្នកនឹងបានឃើញរូបភាពជាក់ស្ដែងនៅសកម្មភាពនៅបរិយង្គរហើយលោកអ្នកក៏នឹងបានស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គរនៅទីនោះទៀតផងបាទលោកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានថ្ងៃនេះវិទ្យុសំឡេងសហគមន៍រៃកោមានសេចក្តីរីករាយនឹងចាក់ជូនស្ដាប់នៅសេចក្តីអញ្ជើញរបស់សមាគមខ្មែរកម្ពុជាក្រមនៅរដ្ឋ Florida ដែលសូមអញ្ជើញលោកអ្នកទៅចូលរួមក្នុងពិធីបុណ្យខួបឆ្នាំទី68នៃការបាត់បង់ទឹកដីសូមអញ្ជើញស្ដាប់ដូចតទៅលើខ្មែរកម្ពុជាក្រម Association of Florida Inc. Non-Profit OrganizationKKF Subcommittee រំលឹកខួបនៃថ្ងៃខ្មែរក្រោម Commemorating of Khmer Krom Day ទិវាខ្មែរក្រោមជាការរំលឹកនៃការបាត់បង់នៃកម្ពុជាក្រោមជាទិវាដើម្បីឲ្យយើងដឹងគុណវីរបុរសរបស់យើងដែលបាននិងកំពុងដាក់ជីវិតរបស់លោកដើម្បីការពារវប្បធម៌សេចក្តីថ្លៃថ្នូរនិងអត្តសញ្ញាណរបស់ជាតិយើងខ្ញុំជាគណៈកម្មការសមាគមខ្មែរកម្ពុជាក្រោមរដ្ឋ Florida សូមគោរពអញ្ជើញអស់លោកលោកស្រីពីគ្រប់មជ្ឈដ្ឋានចូលរួមពិធីរំលឹកខួបនៃថ្ងៃខ្មែរក្រោមទី68កម្មវិធី Please come to join us for a Khmer Krom Day Saturday June 3rd 2017 at Fort De Soto Park 3500 Pinellas By way, South Sierra Verde, Florida, 33715, shelter number 15. Food and drink will be served. Swimming time, 9 a.m. to 7 p.m. Note for driving, turn left after toll booth at Estelle Mr. Hoffman Hall, 5501 62nd Avenue, Pinellas Park, Florida, 33781ពិធីប្រពុតសាសនាសម្រាប់ស្មារតីការរំលឹកនៃវិញ្ញាណខន្ធវីរបុរសខ្មែរកម្ពុជាក្រោមនិងសន្ទរកថារបស់អ្នកចូលរួមជាភ្ញៀវកិត្តិយសអញ្ជើញមកពីសហព័ន្ធខ្មែរកម្ពុជាក្រោម For more information please contact Sun Su 727-642-2327 Team Line 727-475-0413 727-218-9025ប្រតិបត្តិនៃសហព័ន្ធផ្នែកកម្មជាក្រមសម្រាប់សូមថ្វាយបង្គំព្រះឥតគុណគ្រប់ព្រះអង្គទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកហើយជាពិសេសតបងប្អូនដែលរងគ្រោះដោយការរំលោភជិះជាន់នៃរដ្ឋាភិបាលកុម្មុយនីយួននៅលើទឹកដីកម្ពុជាក្រមក្នុងដំណើរកិច្ចការសហព័ន្ធដែលធ្វើក្នុងពេលបច្ចុប្បន្ននេះគឺមានគោលការណ៍3ឬហៅថាផែនការ3ដំណាក់កាលដែលយើងនាំគ្នាធ្វើទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកមួយគោលការណ៍ទី1គឺគោលការណ៍នៅក្រៅស្រុកនៅក្រៅស្រុកគឺធ្វើយ៉ាងណាឲ្យអន្តរជាតិ
បានស្គាល់ថាខ្មែរក្រមជានណាចឹងហើយយើងបានរៀបចំទាំងធ្វើសន្និសីទអន្តរជាតិនៅទីក្រុងឡាអេទៅបរិយយោគចូលរួមក្នុងកិច្ចការផ្សេងៗទៀតនៅទីក្រុងហ្សឺណែវនិងនៅសភាអឺរ៉ុបយើងបានធ្វើគឺសហព័ន្ធខ្មែរកម្ពុជាក្រមបានធ្វើឲ្យពិភពលោកនេះបានស្គាល់ថាខ្មែរក្រមនឹងជានណាដូច្នេះយើងបានបញ្ចូលដល់ដំណាក់ការទី2ដំណាក់ការទី2គឺនៅតំបន់អាស៊ីរួមទាំងប្រទេសកម្ពុជាយើងផងវាហៅថាប្រទេសខ្មែរនឹង ដើម្បីឲ្យស្គាល់ថាតើខ្មែរក្រមជានណាដូចលើនិន្នាការដូចថាអន្តរជាតិដូចណាដែរដោយយើងយល់ឃើញថានៅតំបន់អាស៊ីមិនមាននណាស្គាល់ខ្មែរដែលរស់នៅកម្ពុជាក្រមពិតប្រាកដទេដោយប្រទេសនីមួយៗជួបប្រទះនៅសង្គ្រាមរ៉ាំរ៉ៃនៅក្នុងស្រុកដូច្នេះហើយបានជាសង្គ្រាមនៅតំបន់ដូចិនបានធ្វើឲ្យពិភពលោកទាំងអន្តរជាតិទាំងនៅតំបន់អាស៊ី មិនស្គាល់តែខ្មែរនៅកម្ពុជាក្រមនឹងមកពីណាប្រហែលអីបានជាមានខ្មែរនៅលើទឹកដីកម្ពុជាក្រមតែគេហៅថាប្រទេសយូរ៉ុបគឺយើងចូលដល់ដំណាក់ការទី2ដូចខ្ញុំបានជម្រាបអញ្ចឹងដូច្នេះហើយយើងឃើញមានសកម្មភាពជាច្រើនដូចជាមានចូលរួមកិច្ចសាវនាការនៅតំបន់អាស៊ីមានផ្នែកខាងយុវជនយើងសមាគមសហព័ន្ធខ្មែរកម្ពុជាក្រមយើងបានចូលរួមនៅ ប្រទេសថៃប្រទេសហ្វីលីពីនជារៀងហូហែម៉ៅក្នុងដំណាក់ទីនេះដែរថាយើងបានជំរុញនៅក្នុងដំណាក់ការទី3ឲ្យស្របគ្នាគឺដំណាក់ការនៅក្នុងស្រុកដំណាក់ការនៅក្នុងស្រុកនេះគឺយើងចង់ឲ្យបានបងប្អូនប្រសង់ខ្មែរក្រមយើងនៅក្នុងស្រុកត្រូវតែមានពិរៈផ្ទាល់ខ្លួនខ្លួនឯងគឺមិនមែន ចង់ឲ្យប្រសង់បងប្អូនយើងធ្វើអ្វីទៅតាមដំណើរចិត្តធ្វើអ្វីទៅតាមកំហឹងដែលយើងមានតហូហែមកនៅក្នុងប្រវត្តិសាស្ត្រទេដូចខ្ញុំបានជម្រាបទៅញយញយយើងក៏ថាបងប្អូនខ្មែរនៅកម្ពុជាក្រមមានពិរៈទី1គឺនិយាយភាសាខ្មែរមានពិរៈទី2ត្រូវដឹងចាំនៅទំនៀមទម្លាប់ប្រពៃណីជាតិពិរៈទី3យើងត្រូវនាំគ្នាឲ្យយល់ហើយផ្សាយផ្សាតគ្នាថាតើ ខ្មែរក្រមយើងជានណាមិនមែនឲ្យបងប្អូនទៅកាប់ទៅចាក់ឬក៏ទៅតវ៉ាទៅក្នុងបែបអហិង្សាអបបែបហិង្សាដោយតែយើងបានធ្វើប៉ះដៃយកដៃប៉ះជើងយកជើងនៅក្នុងអតីតកាលនោះទេដូច្នេះហើយកិច្ចការធ្វើដែលប្រសង់បងប្អូនយើងធ្វើនៅក្នុងស្រុកជាហូហែមកយើងទទួលបានលទ្ធផលល្អដូចជាមានការសរសេរសភៅផ្នែកខាង អង្គការខ្លមមើលសិទ្ធិមនុស្សដែលភាសាអង់គ្លេសហៅថា Human Rights Watch បានសរសេរអំពីរឿងខ្មែរកម្ពុជាក្រោមដុកទ័រហ្វីលីបធីលើដែលនៅប្រទេសអូស្ត្រាលីបានស្រាវជ្រាវពីប្រវត្តិសាស្ត្រនៃខ្មែរកម្ពុជាក្រោមជាង10ឆ្នាំហើយគាត់បានយល់ដឹងទាំងអស់នៅតើខ្មែរដែលនៅកម្ពុជាក្រោមហ្នឹងកើតមកពីណាហេតុអ្វីបានបរស់នៅទីនេះរាប់ម៉ឺនរាប់សែនរាប់លាននាក់ រួមទាំងមានវត្តរាប់រយដែលនៅលើទឹកដីកម្ពុជាក្រោមយើងនៅមានបច្ចុប្បន្ននេះស្រ័យហេតុនេះហើយពីរៈបងប្អូនដែលនៅខាងក្រៅស្រុកដែលមានសហព័ន្ធមានអង្គការសមាគមផ្សេងៗទៀតដែលខិតខំនាពេលបច្ចុប្បន្ននេះគឺថាបានធ្វើឲ្យជាកម្លាំងជាការលើកទឹកចិត្តដល់បងប្អូននៅក្នុងស្រុកចឹងហើយយើងខ្ញុំបកការណាខ្ញុំបានផ្ទាល់គេថាសូមបវរណាសូមសូមសំណូមពរដល់ព្រះសង្ឃនិងបងប្អូននៅក្នុងស្រុកជាពិសេសយុវជនយុវជនគឺថាដែលយើងខ្ញុំឃើញថាយុវជនចាប់ផ្ដើមស្រឡាញ់ខ្មែរដោយស្លៀកបំពាក់ជាប្រពៃណីជាទំនៀមទម្លាប់ខ្មែរដោយចេះរួមច្រៀងដែលយើងឃើញថាជាសិល្បៈមួយធ្វើឲ្យយុវជនទៅចូលចិត្តផងប៉ុន្តែសិល្បៈនេះឯងដែលធ្វើឲ្យខ្មែរយើងរស់ក៏ដោយដែលយើងឃើញនៅក្នុងប្រវត្តិលោកអង្គការសឿនគួយវប្បធម៌អក្សរសាស្ត្រ ដែលជាគ្រឹះសម្រាប់ឲ្យធ្វើឲ្យខ្មែរយើងនៅលើទឹកដីកម្ពុជាក្រមរស់មកដល់ពេលបច្ចុប្បន្ននេះចំពោះនៅក្នុងគណៈចុងក្រោយនេះខ្ញុំសូមអំពាវនាវដល់បងប្អូនខ្មែរទាំងខ្មែរក្រមដែលបានទៅលេងស្រុកថាសូមមេត្តាទៅថាទុកចោលពាក្យឬក៏ថាទុកចង់ជាចំណងថាបងប្អូនទៅពីស្រុកខ្មែរទៅឬក៏ទៅពីបរទេសទៅទៅដល់ទៅលេងកំសាន្តថាខ្ញុំសូមអ សូមអរគុណទាំងប្រសពទាំងប្រសងប៉ុន្តែសូមមេត្តាទុកជាប់វិស័យផងវិស័យនេះគឺឆ្លៀតទៅដើរលេងកំសាន្តមេត្តាចូលវត្តខ្មែរវត្តខ្មែរកម្ពុជាក្រោមហ្នឹងមានជាបិចមានជាសភៅ
sarong pum sarong sot kata yo te chun ye ta cha cha rư ko chun kamara kamari mun men chai chamnoy ti mun men ta som chbab dak ai van tang lan tang kapal te kata yo sarong pum muay ni prateh kampuchea te chom chue cheh tha mun che chmot tngo te yo bich 5 dam samrab te oy kamar 5 ne mun che thlai te kata do khlai hai kata som bong boun meta phchop visai tang bong boun khmae yeung te khmae krom ne no borate ne chom bichak lang veng nang teang no prateh kampuchea ruom teang prasang phom ha che pisak prasang prasang dae no prateh kampuchea som meta lei lok ye na ban ta kam preah basa krop wat tang os no kampuchea krom bovat ban 2 bovat ban 3 te hai prasang no kampuchea krom no prateh kampuchea kan kan preah basa na som teang ratthapibal khmae ta suong khang sasana nang ta som meta chuoy samruol thoe mich oy ban prasang khmae krom lok kan preah basa no prateh kampuchea tam vot nien nia dambei phchop visai doy khnia te pel tang hai da yeung prae pia tha khmae krom khmae lue keu khmae te muoy keu te pel na da yeung cheh salaing khnia te pel na da yeung cheh ruop ruom khnia te pel tang hai da chiet cheu mon bat doy no khnom pel banchabon ni kana mien pel mien banha kaot laeng no prateh kampuchea bong puon krao srop kot chrom chreang kot krao ka hai kot chuoy nes krop muk tang os kot doy chea bong puon khmae krom kalna mien banha no kampuchea krom ເຄີຍບ້ອງບ້ອນຝ່າຍຕະໂຈຮ່ວມຖືປາຕະກໍາກົບຕື້ຕີຕ້ອງມັນຖ້າຕະເນື້ອສາຣອດອາເມຣິກປະເທດການາດານັ້ນເນື້ອສາຄົມອໍຣົບຕະເນື້ອປະເທດອົດສະຕຣາລີຕະຍູຊາແລນນະພອງດາຕາຈອງກ້າວນີ້ສະຕັກຂ້ອຍກະນາສົມປະເຄນໂຕສົມທຸນໂຕດອລບ້ອງບ້ອນຕ້ອງອໍດາທີ່ປະເສດກະຕະໂນກຳປູເຈຍຄົມສົມເບັນປະກອບດ້ວຍຕາສິກດີສົບສິກດີຈໍາເລີນໃຫ້ມີກິດການຢ່າງນາກະຕາສົມເມຕາຍົກທໍປະ
tiệt mình viên là vậy thông trên những thế chẳng hay cái thầy dân là thưa ai ta dương thì nhẹ rong cuốc mình bền dương kia mình đu ba thưa ai chọn tiệt dún rứ có ra thay ba dún chi ba rứ có rong cuốc tại sao dương nó thế và số mỏ con số mỏ con.